ំនាញលំបាករៀនទាំង10ប៉ុន្តែនាំមកនូវភាពជោគជ័យជារៀងរហូតកិច្ចការខ្លះស្ដាប់ទៅហាក់ដូចជារឿងធម្មតាប៉ុន្តែតាមសភាពពិតវាគឺជារឿងលំបាកវាលំបាកណាស់ព្រោះថាលោកអ្នកមិនអាចយកឈ្នះខ្លួនឯងបានឡើយខាងក្រោមនេះគឺជាជំនាញដែលលំបាករៀនប៉ុន្តែមនុស្សភាគច្រើនបានជឿជាក់ថាជំនាញទាំងនេះនឹងនាំមកនូវភាពជោគជ័យជារៀងរហូតសម្រាប់អ្នកទី1ការគ្រប់គ្រងពេលវេលាការគ្រប់គ្រងពេលវេលាប្រកបទៅដោយប្រសិទ្ធភាពខ្ពស់គឺជាជំនាញមួយដ៏មានតម្លៃសម្រាប់និយោជិតទាំងឡាយអ្នកមិនត្រូវពឹងផ្អែកលើឆន្ទៈរបស់មនុស្សឡើយផ្ទុយទៅវិញលោកអ្នកត្រូវតែស្វែងរកប្រព័ន្ធជាក់លាក់មួយហើយធ្វើការជាមួយនឹងប្រព័ន្ធនោះដោយម៉ត់ចត់បំផុតទី2យល់អំពីអ្នកដទៃការស្វែងយល់អំពីអ្នកដទៃគឺជាសមត្ថភាពដ៏អស្ចារ្យបំផុតដែលធ្វើឲ្យការលក់ផលិតផលរបស់អ្នកមានភាពល្អឥតខ្ចោះទី3គ្រប់គ្រងដំណេករបស់អ្នកការគ្រប់គ្រងដំណេកគឺជារឿងដ៏ល្អព្រោះវាបានផ្ដល់នូវសុខភាពល្អនិងជីវិតស្រស់ស្រាយប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកអ្នកត្រូវតែបង្កើតទម្លាប់មួយឲ្យបានល្អក្នុងការទទួលទានដំណេករបស់លោកអ្នកទី4និយាយវិជ្ជមានអំពីខ្លួនឯងវាមិនសំខាន់ទេថាអ្នកដទៃគិតយ៉ាងណាចំពោះអ្នកប៉ុន្តែអ្វីដែលអ្នកគិតអំពីខ្លួនឯងគឺជារឿងសំខាន់ណាស់ហើយដំណើរការកសាងទំនុកចិត្តនិងជំនឿចិត្តលើខ្លួនឯងគឺជារឿងដែលត្រូវប្រើពេលវេលាមួយដ៏យូរអង្វែង5ភាពមិនផ្លាស់ប្ដូរមនុស្សច្រើនណាស់បានទម្លាក់ការគិតខំប្រឹងប្រែងនៅពេលដែលពួកគេទទួលបានភាពជោគជ័យដល់កំពូលប៉ុន្តែការពិតទៅលោកអ្នកត្រូវតែបន្តការខិតខំប្រឹងប្រែងដើម្បីរក្សានូវភាពរីកចម្រើនដល់កម្ពុជារបស់លោកអ្នក6ស្នើសុំជំនួយការដឹងថាពេលណាអ្នកត្រូវការជំនួយនិងអាចស្នើសុំជំនួយបាននោះគឺជាជំនាញមួយដ៏លំបាករៀនណាស់ព្រោះមនុស្សតិចណាស់ដែលព្រមទទួលថាខ្លួនជាមនុស្សខ្សោយនិងអសមត្ថភាព7ដឹងពេលវេលារក្សាភាពស្ងៀមស្ងាត់ពេលខ្លះអ្នកមិនអាចធ្វើជាចេះនិងដឹងនៅគ្រប់រឿងរ៉ាវឡើយហើយពេលខ្លះនោះអ្នកត្រូវតែរក្សាភាពស្ងៀមស្ងាត់ឲ្យបានល្អដើម្បីរៀនសូត្រឲ្យបានច្រើនអំពីអ្វីដែលកំពុងតែកើតឡើង8ការស្ដាប់មិនត្រឹមតែថែរក្សាភាពស្ងៀមស្ងាត់ឡើយលោកអ្នកត្រូវតែជាមនុស្សស្ដាប់ដ៏ល្អផងដែរប៉ុន្តែជំនាញមួយនេះក៏ជាជំនាញមួយដ៏លំបាកផងដែរព្រោះមនុស្សចូលចិត្តតែលូឡានិយាយគ្មានព្រំដែននឹងចប់ឡើយបិទខ្លាចថាខ្លួនជាមនុស្សអន់9គិតគូរអំពីចំនួនការគិតគូរអំពីចំនួនគឺជារឿងលំបាកផងដែរព្រោះមនុស្សច្រើនណាស់តែងតែគិតស្វែងរកការងារស្រាប់ស្រាប់ធ្វើដើម្បីទទួលបានប្រាក់បៀវត្សរ៍ចិញ្ចឹមគ្រួសារតែម្ដងការបដិប្រាមគំនិតនិងការបង្កើតការងារដោយខ្លួនឯងគឺជារឿងមួយដែលមិនងាយស្រួលឡើយប៉ុន្តែបើសិនជាលោកអ្នកអាចធ្វើបានលោកអ្នកនឹងរស់នៅយ៉ាងស្រណុក10គ្រប់គ្រងគំនិតគំនិតគឺជាគំនូរប្លង់នៃសកម្មភាពបើសិនជាលោកអ្នកចង់បានសកម្មភាពត្រឹមត្រូវប្រកបណាស់លោកអ្នកត្រូវតែមានគំនិតមួយដ៏ត្រឹមត្រូវគំនិតត្រឹមត្រូវដាច់ខាតត្រូវមានលក្ខណៈពីរយ៉ាងទី1គំនិតប្រកបនិយមនិងទី2ជាគំនិតដែលអនុវត្តបាន